បាទទស្សនិកជនជាទីគោរពឥឡូវនេះយើងចាប់ផ្ដើមឈានចូលដល់ការប្រកួតគូមិត្តភាពអន្តរជាតិមួយគូទៀតរវាងគុនខ្មែរនិងគុនថៃបាទចប់គូនេះយើងផ្លាស់ប្ដូរបរិយាកាសជួបជាមួយនឹង Superstar Singer វិញម្ដងនៃចម្រៀងនោះគឺតារាចម្រៀងដ៏មានប្រជាប្រិយភាពស្រស់សង្ហាសំឡេងពិរោះបាទដែលលោកអ្នកធ្លាប់ស្គាល់ហើយគេឈនសវណ្ណរាជហ្វេនសវណ្ណរាជទាំងអស់កុំទៅណាអាចមកទស្សនាផ្ទាល់ក៏បានយើងទៅសល់ពេលប្រហែលជាកន្លះម៉ោងទៀតលោកជាម៉ៅអញ្ចឹងហ្វេនសវណ្ណរាជទាំងអស់បើសិនជានៅក្បែរក្បែរសង្វៀនយើងទេអាចមកជួប Idol ផ្ទាល់បានថតរូបទៀតបាទឥឡូវនេះទស្សនិកជនជាទីគោរពនិងជាទីមេត្រីជាបន្តក៏សូមស្វាគមន៍ដំណើរឡើងមកកាន់សង្វៀនអ្នកប្រដាល់គុណថៃសម្រាប់អ្នកប្រដាល់គុនថៃបាត់ពីសោតនៅលើសៃវៀនបាទ101ដងឈ្នះ78ដងចាញ់20ដងស្មើ3ដងមកពីក្លឹបប្រដាល់ប្រានឈុំភុនក្រុមហាត់លោកមួតតណោមប្រានសុកហុកជាបន្តលោកលោកស្រីអ្នកនាងកញ្ញាក៏សូមស្វាគមន៍ដំណើរឡើងមកកាន់សង្វៀនអ្នកប្រដាល់គុនខ្មែរសម្រាប់គុនខ្មែររបស់យើងវិញបាត់ពីសោតនៅលើសៃវៀនឡើងដល់139ដងហើយក្នុងនោះឈ្នះ95ដងចាញ់38ដងស្មើ6ដងហើយក៏ធ្លាប់ដួលឲ្យដៃគូតាមលក្ខណៈបច្ចេកទេសចំនួន22ដងមកពីក្លឹបបដាល់ពុទ្ធសរីវង្សសានជ័យនៃក្រសួងការពារជាតិក្រុងហាត់លោកណនរិទ្ធនិងលោកយុនសេរីយ៉ាបាទទស្សនិកជនគូនេះក៏ជាគូមួយដ៏គួរឲ្យចាប់អារម្មណ៍ព្រោះក្បាច់តែគុនខ្មែររបស់យើងទើបតែប្រកួតសប្តាហ៍មុនមែនប៉ុន្តែគុនខ្មែររូបនេះធ្វើឲ្យហ្វេនមួយចំនួនដែលស្មានខុសលើសពី 70% ការប្រកួតចុងក្រោយជាមួយនឹងគ្រៀងក្រៃធ្វើឲ្យក្បាច់តែជួបគ្នា7ដងមែនតែសុខហុចធ្វើឲ្យហ្វេនដែលគាំទ្រគ្រៀងក្រៃខកបំណងមិនស្ទើរទេការមើលស្រាលគ្រៀងពីគ្រៀងក្រៃមកលើមើលសុខហុចពិតជាធ្វើឲ្យគ្រឿងក្រៃខកបំដងដោយសារទឹកពីសុខហុចវត្តមួយកែងបែកធំអញ្ញាកដាគ្រូពេទ្យត្រូវបញ្ឈប់ថ្ងៃនេះមកជួបជាមួយនឹងណាត់តាគៀនដៃគូចាស់ជួបគ្នាម្ដងណាត់តាគៀនធ្លាប់ឈ្នះពិន្ទុលើសុខហុចតែសុខហុចមួយរយៈចុងក្រោយនេះមានការតាំងចិត្តខ្ពស់គេវាយ65ឥឡូវគេចង់មកតលាក់វាយ63កន្លះវិញទៀតណាលោកយានម៉ៅគេថាគេចង់ឈ្នះតែពីតមុនតែម្ដងក្រោយសុខហុចនឹងតម្លាក់មក 63.5 គីឡូក្រាមហើយតែប្រសិនបើមានអាការៈត្រង់ពៀនផ្សេងផ្សេងគាត់ចង់តវៃគីឡូ 63.5 ដើម្បីអីពេញសាច់ពេញកម្លាំងល្អហើយមិនចាញ់ព្រៀបដៃគូប្រមាណប
បាទចឹងទស្សនិកជនគូនេះធានាមកជក់ចិត្តមកដិតអារម្មណ៍មិនធ្វើឲ្យ fan ខកបំដងមុននឹងនាំលោកអ្នកទៅតាមដានការប្រកួតគូមិត្តភាពអន្តរជាតិទី2សូមអរគុណដល់ម្ចាស់ឧបត្ថម្ភផ្ដាច់មុខនៃកម្មវិធីអរគុណដល់ស្រាបៀរកម្ពុជារសជាតិទាន់សម័យភេសជ្ជៈប៉ូវកម្លាំង works បង្កើនធម៌ពលជំនួយការចងចាំបន្សាបជាតិស្រវឹងទឹកក្រូចអាយស្មាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយស្ទឹកផ្លែឈើចម្រុះទឹកពិសាកម្ពុជាពិសាក៏បានឆុងទឹកដោះគោក៏បានសម្រាប់អាជ្ញាកណ្ដាលបញ្ជាការប្រកួតគូមិត្តភាពអន្តរជាតិទី2តម្រូវទៅលើលោកទេសរិនសុសកជនជាទីគោរពនិងជាទីមេត្រីជាបន្តក៏សូមសំឡេងគាំទ្រខ្លាំងៗដល់អ្នកប្រដាល់គុណខ្មែរដែលមានដើមកំណើតក្នុងខេត្តកំពង់ចាមមើលសក់ហើយជាបន្តក៏សូមណែនាំឲ្យស្គាល់ដៃគូមកសំសងសឹកដ៏ស័កសមរបស់មឿនសុខុចជាកីឡាកររបស់ប្រទេសថៃដែលមានដើមកំណើតនៅខេត្តសូរិន Province from Thailand លោកលោកស្រីនេះកញ្ញាសូមស្វាគមន៍ណាថកិតប្រានសងហោកម្ពុជាសៃវៀនគុនខ្មែរឆាំពីជនយើងបានមកតាមដានគូមិត្តភាពអន្តរជាតិដែលជាគូសងសឹកផងដែរចុងក្រោយរបស់អ្នកទាំងពីរណាត់តាគៀតឈ្នះបន្ទុកមឿនសុខហុចបាទតែយ៉ាងណាក៏ធ្វើឲ្យហ្វេននឹងស្មានខុសស្មានត្រូវនេះបិទតាមឿនសុខហុចបើកម្លាំងគាត់ពេញគឺពិបាករកដៃគូណាស់បាទហើយដោយសារមករយៈចុងក្រោយនេះគាត់ប្រកួតញឹកញយធ្វើឲ្យមានការខ្លាំងខ្សោយតាមពេលវេលាប៉ុន្តែចុងក្រោយមឿនសុខហុចបានដាស់អារម្មណ៍ហ្វេនថាកុំមើលស្រាលមឿនសុខហុចឲ្យសោះត្រៀងក្រៃជុំគ្នា7លើកឈ្នះចាញ់គ្នា3លើកម្នាក់នៅតែផ្លាត់របស់មឿនសុខុចកែងពីឈឿនមឿនសុខុចកាប់កែងស្ដាំចូលពីលើបន្ទូលក្បាលបែកប្រវានប្រមាណថ្នេ5 6ថ្នេញាកដាលនឹងគ្រូពេទ្យសម្រេចបញ្ឈប់កំទឹកទី2បាទ7ថ្នេបាទទស្សនិកជន7ថ្នេត្រៀងក្រៃមើលស្រាលមឿនសុខុចបាទអញ្ចឹងមឿនសុខុចតាំងចិត្តចុងក្រោយនេះថាខ្ញុំនឹងរក្សាសុខភាពឲ្យល្អបាទសរេមួយឆ្ងាញ់តាម3លេងគីឡូឲ្យបានច្រើន65ក៏វាយបាន68ក៏វាយបានបើមានឱកាស63កន្លះលេងទៀតបាទនេះគឺជាការតាំងចិត្តរបស់សហជីពចុងក្រោយណាត់តាគៀនត្រូវប៉ះជាមួយនឹងអាសង្ហាគុណខ្មែរយើងទេប៉ុន្តែដោយសារអាសង្ហាយើងគាត់មានបញ្ហារបួសដៃមិនទាន់សះស្បើយទើបមានការដោះដូរជាបន្ទាន់ខណៈពេលដែលសហជីពរបស់យើងក៏មិនមានរបួសធ្ងន់សប្តាហ៍មុនធ្វើឲ្យគ្រឿងក្រៃបែកទឹកពីអត់ទាន់បែកយើងផងអញ្ចឹងចូលខ្លួនមកចំនួនអាសង្ហាបានល្មមចឹងថ្ងៃនេះបើសុខហុចយកឈ្នះណាត់តាគៀតបានទៀតសុខហុចនឹងស្ដារកិត្តិយសបានបន្តិចម្ដងបន្តិចម្ដងឡើងមកកាន់បាទ top grade បាទគុណខ្មែរយើងសាជាថ្មីហើយបាទពោះណាត់តាគៀតក៏មិនមែនជាកីឡាករធម្មតាដែរអរគុណ
ហើយចាប់គូនេះប្រិមិត្តដែលជាแฟนសម្បាសិល្បៈចម្រៀងគឺឆនសវណ្ណរាជបាទឆនសវណ្ណរាជនឹងមកបកស្រាយបទចម្រៀង4បទជូនแฟนទាំងអស់គ្នាជាប្រកាសបាទแฟนតែតាមដានបណ្ដាគុនខ្មែរសម្ពីនគុនខ្មែរបាទកម្ពុជាសម្ពីនគុនខ្មែរយើងនេះបាទព្រមទៅយកបងធ្វើប្តីអូនឲ្យគុំភ័យបងតាពីទៅណាមកណាទៅណាមកណាអ្នកណាក៏មិនហ៊ានមិនបងដែរតែប្រកាសសុខខ្មែរគេខ្លាចតែបងបាទយើងមើលកម្ពុជាកម្ពងសុកហុចមិនចាញ់កីឡាករថៃរូបណាមួយទេបាទយើងបានទាំងព្រមហើយបាទនៅឡើយតើការរក្សានៅបាទសមត្ថភាពនិងសុខភាពឲ្យល្អគង់វង្សបានយូរអង្វែងបន្ថែមស្នៀតពិសេសពិសេសខ្លះទៀតយើងនឹងល្អហើយបាទជើងឯងកម្ពុជាសុខភាពខ្មែរទឹកទី1រត់មកទឹកទី1បាទតាពីក៏តដែកអ្នកដែលមានសមត្ថភាពអាវុធធ្ងន់ធ្ងររៀងខ្លួនបាទអញ្ចឹងទឹកមួយនេះគិតថាគាត់ប្រយ័ត្នប្រយែងរៀងខ្លួនបាទមិនចង់ឲ្យមានលទ្ធផលដូចរៀងក្រោយទេបាទយើងមើល3ប្រកួតរបស់ណាត់តាគៀតបាទ3ប្រកួតចុងក្រោយគាត់ឈ្នះកំបេសនាឈ្នះពុទ្ធឆារធីឈ្នះមឿនសុខុចទាំងឯងអាយសហុច3ប្រកួតចុងក្រោយក៏ឈ្នះណាត់តពុនជាតិអវ៉នចាញ់ណាត់តគៀតនឹងឯងបាទហើយក៏ឈ្នះកីឡាករគ្រៀងក្រៃតសិលាឆៃនៅទឹក2កាលពីសប្តាហ៍មុនបែកនៅបានលោកគ្រូពេទ្យបញ្ឈប់បាទណាត់តគៀតគាត់មានឈ្មោះ2បាទគាត់ឈ្មោះណាត់តគៀតប្រាន26ឬក៏ណាត់តគៀតប្រាន60បាទបាទសារ៉េលឺបណ្ដាណាតគៀតមិនអនុញ្ញាតទេធាក់ចន្ទុលចោលបាទបណ្ដាំទឹក2បាទទឹក1នេះអត់មានអ្នកណាហ៊ានបាទតន់ចេញអាវុធធ្ងន់ធ្ងន់បាទនៅឡើយទេដោយសារបាទប្រយ័ត្នប្រយែងរៀងខ្លួនហើយជាទម្លាប់របស់កីឡាករខាងថៃគេមិនសូវវាយទេទឹក1បាទទឹក1ទឹក2តិចតួចបាទទឹក3ចាប់ដើមទឹក4ចាប់ដើមបាទបុកបាត់ដើមខ្លាំងទឹក4ទៀតបើតាមនៅស្វិចវិលដើមទឹក5មកប្រើទៀតបើដឹងថាគេទៅមិនរួចគេតម្លាក់ដៃគេសុំចាញ់បាទតែបើប
ដើមទៅមានមែនថាមានកាឡាឡោផ្ដាច់បាត់ណាហ្នឹងបានច្បាស់ណែទៅខ្លួនចេញផ្ដាំតែអ្នកទៀតជាយើងចាក់ជាប់បាទចាក់ទាស់ចាក់ចន្ទល់ជាប់ស្វែងពីណាត់ទៀតមកជើងអីអើយមកជើងធន់បរះក៏ទាស់ដែរបាទបរះក៏ទាស់ដែរម៉ាំងមកជើងមិញបែកទឹកចាយណាត់ទៀតត្រូវរកខំចិត្តថយខ្វាក់សិនពួកអភ្លើងធំចេញមកហើយបាទឡាកលដាប់នេះបាទមកជើងបើហាត់វិញបងប្អូនគិតមើលទៅបាទបើសាច់សុភ័យឥឡូវសិចភេកអត់ចាញ់ខេមរៈសេរីមុនប្រហែលទេណាអាឡាកោឃើញចាំមានសុភុចបាទរក្សាតំបាក់ប្រុសគាត់បានល្អណាបាទសុភុចចាន់រតនាពីសាច់ហើមមកសាច់សិចភេកឥឡូវសុភុចមួយទៀតហើយបាទរក្សានៅកាលសាច់រៀងរើរបស់គាត់ល្អអត់មានគីឡូបែកបោមកទេមកដៃស្ដាំចូលចំផ្ទៃមុខណាត់តាគៀតទៀតបាទណាត់តាគៀតយ៉ាងម៉េចចេះបាទមិញចូលមកជើងធ្ងន់ចង់តែវាយហើយឥឡូវចូលមកដៃឆ្វេងទៀតអូយបាទមកមកជើងឥឡូវបាទណែតាគៀតដូចមិនទាន់ចាញ់ធ្ងន់មកទេបាទនៅទុកចំហនៅឡើយតែសហុតចាញ់ហើយបាទសហុតចាញ់ហើយគឺការទាត់ស្ដាំណែមកជើងទៀតរៀងខំចំហតិចតាអីនេះចូលមកជើងរៀងខំណាត់ប្រហ៊ុនហើយអាណាត់តាគៀតបាទចាក់មួយទៀតជើងក្រោមពីរជើងអាយុយញ៉ាំម៉ែញ៉ាំម៉ែញ៉ាំម៉ែហែមលើមួយទៀតអាយុយលេងងុនណាថ្ងៃនេះបាទមកត្រង់ឆ្វេងមួយដៃពីណាត់ប្រហ៊ុនណាត់តាគៀតបាទត្រឡប់ទៅណាត់ប្រហ៊ុនមកជើងបុកបរាសទៀតអាយ៉ាណែចំកន្លែងតែក្លឹមកន្លែងតែពូចង់បានហើយមកជើងងុនទេបាទតោះមកវិញមកជើងសងទៅវិញភ្លាមបាត់តកាយទៀតកិច្ចផុតយ៉ៃណែបាទសុខហុចវាយទម្រង់ល្អមែនតើចាប់ទឹកពីបាទទស្សនិកជនយើងវិលមកសង្វៀន CNC រិស័យកៅជាបន្តបាទថ្ងៃនេះយើងធ្វើការផ្សាយផ្ទាល់3ប៉ុស្តិ៍រួមគ្នាបាទ CTN CNC និង My TV ក្នុងព្រឹត្តិការណ៍បាទប្រកួតដណ្ដើមជើងឯកកម្ពុជាសង្វៀនគុនខ្មែរវគ្គផ្ដាច់ព្រាត់នេះគឺជាគូមិត្តភាពទី2បាទចាប់គូនេះយើងនឹងបានទស្សនាគូផ្ដាច់ព្រាត់ដណ្ដើមជើងឯកទឹកប្រាក់$6,000ដុល្លាររវាងម៉ឺនមេឃៀននិងលីងលំប៉ោយុទ្ធភូមិមកជើងធន់របស់សុខុចធ្វើឲ្យណាត់តាគៀតបង្ខំចិត្តត្រូវថយបាទមកកន្លែងនេះមកកាយទៀតត្រូវបានលឹកផុតបើតម្រងវាយរក្សាតម្រងដូចទឹកពីរនេះសុខុចមានឱកាសច្រើនមានតែមច្រើនទឹក3នេះបើណាត់តាគិតមិនដេញទេទឹកណាត់តាគិតនឹងចាញ់តាមសុហុចកាន់តែខ្លាំងឬក៏គេឲ្យយើងចាញ់3ទឹកសិនគេចាំបាយ2ទឹកចុងក្រោយដឹងហើយណាហ្នឹងគឺយុទ្ធសាស្ត្ររបស់កីឡាករទេចាញ់ទៀតហើយបាទអូយម្ដាយឆ្វេងពីណាត់តាគៀតហើយឆ្វេងញ៉ៃស្ដាំគូនេះណាត់តាគៀតគេចាញ់ឆ្វេងបាទសុខុចស្ដាំ
យ័ត្នប្រយ័ត្នអាឆ្វេងតិចបាទមកស្ដាំវែងមួយមួយគាត់ផងដល់ផងពីណាត់ទៀតសង្ឃុតគឺយើងបោះជង្គង់ស្ដាំស្អើយគាត់លឺគាត់លឺអាយ៉ាជក់ចិត្តទៅជក់ចិត្តទៅហើយណាត់ទៀតជាយាមប្រើបច្ចេកទេសបាទមួយមួយច្បាស់ច្បាស់ដើម្បីកាត់ចង្វាក់នៃការវាយពីសង្ឃុតណែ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 អត់ឲ្យចាប់រៀបដាស់ទេឥឡូវសង្ឃុតមានកម្លាំងពេញហើយណែមកមួយជើងទៀតខកស្ដាំមកដៃចូលព្រៃមុខសង្ឃុតណែទៀតជាវាយតម្រង់ច្បាស់ច្បាស់មួយមួយបាទធាក់សង្ឃុតដួលអង្គគូទឹះវិញបាទចេញស្ដាំរបស់សង្ឃុចណាត់ធៀបចេញឆ្វេងមួយជើងម្នាក់ស្ដាំសង្ឃុចណាត់ធៀបយ៉ាងណាធាក់មួយជើងលឹបចូលអូយចង់អត្តកែងឯងសង្ឃុចតែអត់លេងចូលគាត់ពីរជើងចឹងក្រោមសង្ឃុចតែនេះចេញជើងបានល្អនេះចេញជើងបានល្អឆ្វេងនឹងស្ដាំមានតោះតិចអ្នកចេះឆ្វេងប្រសពឆ្វេងមានតែជាងអ្នកចេះស្ដាំអូអូក្រៃនេះយ៉ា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 ចង់ភ្លាវចំហតិចតួចបណ្ដៃឯងបាទកុំស្ដាំតែតែតែហើយមកវិញចង់ហុចលេងក្បាច់ទៅហើយមកវិញដល់ពោះទៅចាក់ផ្លៃចង្គង់ទៅហុចចង់តកមកបណ្ដែចង្ហុចរុញចាញ់ណាត់ធានឲ្យទៅចូលខ្លៃទូជាមកហើយផុតចំហបាត់ហើយបាទបើសង្ហុចរសាកម្លាំងបាត់ពេជ្រយ៉ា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 ចង់បោអែបោបាននេះដៃមកក្រុមគ្លៀតនៅក្រៅគ្លៀតអូនហើយគាត់ក្របគ្នាមកបាក់មកសង្ហុចចាក់ជើងក្រោមណាត់ធានតាចូលខាងស្ដាំតាទូចណេះណេះណេះអាយ៉ាស្រីវរៀងខ្លួនស្រីវរៀងខ្លួនចាប់ទឹកទី3បាទទស្សនិកជនទស្សនារូបភាពយឺតយឺតទឹក3ទឹក3នេះណាត់តាគៀតចាញ់តម្រង់សម្រុកមកច្រើនដែរបាទមានការបដូរអតៈគ្នាច្រើនបាទដែលធ្វើឲ្យបាទแฟนៗជក់ចិត្តមែនទេគូនេះបាទគាត់មានឱកាសវាយយកបន្ទុករៀងរៀងខ្លួនបានទឹកពួននេះណាត់ណាត់តាគៀតដឹងថាដាញ់ហើយបាទដឹងចាញ់មួយម្ដងហើយព្រោះគេឲ្យយើងចាញ់ពីទឹកដបងហើយបាទឡៃនេះឡៃនេះ1 2 3នេះបាទបេះបេះបាន2ដៃចង់សើចមួយដៃទៀតតែសង្ឃុចថយផុតគាត់ស្ដាំបើកផ្លូវកំភ្លើងធំនាំមុខកំភ្លើងធំនាំមុខតែនេះមានធំមានតូចមកហើយណាត់ទៀតធាក់ផងខាវផងទាត់ផងដ
ោកហូចរៀនតាត់បានល្អណាស់ថ្ងៃនេះបាទលើងធំស្ដាំរបស់សហូចបើកផ្លូវបានល្អតែណាត់ទៀតចូលមកខ្លីញ៉ាកដាលោកទេសរិទ្ធបបាយដាល់ក្បាលពោះសហូចមកដៃសហូចទាត់ចូលកាធិតអមមកជើងតែទៀតចូលដាច់ហើយបាទដាច់ហើយបាទដេញហុចកុំអស់ឯសោះបាទបើមិនអស់ទេអាមានឱកាសច្រើនណាស់បាទពួកបែកតាមទឹកមួយមកយើងវាយដូចច្រើនដែរចាប់ជើងបានអ្នកកណ្ដាលបបាយតាតាអូយបាត់កែងអូយណាស់ណែតាពីបដោបច្ច័យកទេសគ្នាទៅមកទៅមកយ៉ាស្ដាំណាត់ទៀតវាយតាមតម្រងរបស់គាត់គឺរក្សាស្ថានភាពបានបាទប្រករដីមិនមានការខ្លាំងពេកស្អុយពេកឥឡូវនេះចាក់តាជួស្រែជូនម្ដាយរបស់មឿនសហុចណាត់ទៀតដួលតែសហុចក៏ដួលតាមដែរណែណែណែស្ទៀតហ្នឹងស្ទៀតហ្នឹងធ្វើឲ្យនឹងតការវិលមុខម្ដងស្ទៀតហ្នឹងនឹងតការបាត់បង់ប្រាក់លៀនម្ដងពីមើលទៅហុចស្ទៀតហ្នឹងហើយបាទកែងវត្តណែអូយចង់តកងកកទៅហុចចាក់យកគង់មានកម្លាំងរើតាមានកម្លាំងរើតោក្រាប់ដៃទាត់ទៅជើងតាមតែរវាងទៅជើងនេះណែឲ្យតែមានកម្លាំងបាទមិនខ្លាចទេតតាំងទល់មុខមកដៃចង់វិញទៅទៅទៅកែកែអីយ៉ាកុំអោតបាទទៅរុញរុញផុតអូខេខែមត្រូវប្រយ័ត្នមានរឿងនិយាយគ្នាមិនដាច់ពេកតើអូនកែស្ដាប់មកកែនេះចូលតែដឹកបែកអត់ទេបាទបងប្អូនមកកែស្ដាប់ទៅហុចតែកែបត់ណាបាទអាចមិនចំចុងកែមិនចំចុងកែគ្រោះថ្នាក់ហើយទៅហុចដាច់វិញទៅហុចដាច់វិញតែមិនបានទេដៃតោងតាំងវាហើយអបតពួនបាទទស្សនិកជនរូបភាពទឹកទី4បាទការបដូរបច្ចេកទេសកន្លែងនេះបាទណាត់ទៀតគាត់តាំងពីទឹកមួយមកគាត់វាយនៅរសារកម្លាំងគាត់បានថេរល្អណាស់បាទមិនយើងទឹក4ហាក់ដូចជាធំថយកម្លាំងតិចព្រោះយើងបុកតាំងពីទឹក2ទឹក3មកច្រើនតែទឹក4ទឹក5នេះយើងសោយទឹក4តិចចាំមើលទឹក5បើសង្ឃុចរសារកម្លាំងវិញបានហើយបាទគុំមកចេញអាវុធប្រេះផ្ដាបាទចេញឲ្យច្បាស់ច្បាស់អាចនឹងមានឱកាសចាំមើលទឹក5នេះមិនដឹងទៀតព្រោះយើងទឹកប្រាក់ទឹក4មិនចាញ់តែគេចាញ់កម្លាំងហ្នឹងហ្មងបាទគឺអត់បើគ្នាកន្លែងមកបត់កាយហ្នឹងបើចំចុងកាយណាត់ទៅទៀតបើបបាក់តតុលណាបាទចូលកពួនដៃចូលកពួនដៃទឹកទី5ជាទឹកបដាច់ព្រាត់ហើយទ
ាយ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 ាអ្នកឆ្វេងណាត់ទៀតតាត់ស្ដាំទៅមួយទៀតសំភុចថយស្ដាំសំភុចឆ្វេងណាត់ទៀតចាប់ជើងបានចាប់ជើងបានតោះអាឆ្វេងមកជើងមកវិញមួយពីរបីណាត់ទៀតតតភ្លាមភ្លាមអត់មានទុកយូរទេបាទចាប់ជើងបានមកជើងណាត់ទៀតនៅតែរសារចំហរបស់គាត់ហើយបាទចូលតោតោហូចធ្វើបាត់ហើយទៅហូចបាទជើងឆ្វេងស្ដាំទៅហូចគួតអកូតស្ដាំទៅហូចមកប្រាស់មកទៀតដាក់ទៀតចូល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 អូយដៃដៃដាក់ទៀតចូលໄປល្អមែនតែកាយគាត់របស់ទៅហូចវល់ខ្លួនបានដាក់ទៀតដឹងតាន់បាទពូនចេញនឹងក៏អាយ៉ាបងបងកាមេរ៉ាខាងនោះចាំងាក្រោយចូលចាប់ត្រៀមទៅជាប់បាទជួយអាកាលនេះចេញឆ្នាំតែមានរវាងបាទឥឡូវចេះរវាងច្រើនរវាងទាំងដៃរវាងទាំងជើងមកសហុចប៉ុន្តែអត់ទាន់ជោគជ័យណាមួយទេព្រោះដាក់តាគេថាដូចជាដឹងទំនោរដឹងទំនោរមុនបាទទាំងដៃនិងជើងມັນបដូរប្រេះប្រដាអត់ធ្លាប់ធ្លាប់ទៀតឲ្យរឿងសព្វនម្ដងហើយបាទអញ្ចឹងបើប្រយ័ត្នប្រយែងទៀតមុនទេណែណែយើងចាញ់កម្លាំងគេចាញ់ចាប់តែម្ដងបាទអីសុខមានតែចាញ់ទេបាទមានតែចាយអត់មានចូលសោះបាទទឹក5នេះនេះថាខ្វាយចាញ់បាទបិទប្របាបិទអូដាក់យឹកមកពេញពេញឆ្វេងដៃផងជើងផងជួងផងអាយូយបាទគ្រោះថ្នាក់ហើយបាទចុងទឹក5នេះក៏នាទីក៏ពាកមកមែនទែនហើយនាទីពាកមកមែនទែនហើយតោះយើងក៏ស្ដាប់លទ្ធផលនៅលើសៃវៀនបងប្អូនមួយគូទៀតហើយបងប្អូនមុនស្ដាប់លទ្ធផលសុំតិចមកសុំសំឡេងហូតនឹងទាដៃលើកទឹកចិត្តដល់អ្នកទាំងពីរអស់សមត្ថភាពរៀងរៀងខ្លួនហើយទាំងកីឡាករខ្មែរនិងកីឡាករថៃផ្លាស់ប្ដូរគ្នាតាំងពីទឹកពីរមកដាត់តាគៀតបុកដេញតាមតាំងពីទឹកពីរចុងទឹកពីរចូលទឹកបីដាត់តាគៀតចាប់ផ្ដើមប្រយុទ្ធទឹកមួយទឹកពីរសហូចដេញបុកតាល់តែប៉ាងម្ដងម្ដងនៃការចេញកំភ្លើងធំស្ដាំរបស់សហុចទៅលើបរះណាត់តាគិតលទ្ធផលស្បែកណាត់តាគិត
ក្រាស់ឡងទៅប្រហែលកែងអត់បែកបែកទៅអាចនឹងមានឱកាសកៅថាកាន់តែជួយចិត្តជានេះទៀតបាទទស្សនិកជនជាទីគោរពនិងជាទីមេត្រីចៅក្រមទាំង5រូបបានផ្ដល់ពិន្ទុឈ្នះចាញ់ដោយឯកឆ័ន្ទដូច្នេះជ័យជម្នះបានទៅលើ